សួស្តីបងប្អូនអ្នកចូលចិត្តមន់ខ្ញុំយកមន់មកនេះខ្ញុំដាក់160ក្បាលកូនមន់ទិញម្ដង21ថ្ងៃខ្ញុំដាក់ចុះពីមន់មួយហើយយ៉ាងបានទីឥឡូវនេះសบายទៅរត់គេគុំដៃខ្ញុំមិនចាស់តាមទៅកាយដងបីដងដងហ្នឹងសឹកសឹកដល់កមកមន់